ឲ្យនៅសពសាធុការផងអញ្ចឹងគឺសង្ស័យក្នុងបុណ្យនឹងថាធ្វើបុណ្យនឹងដើម្បីអីពួកខួបនឹង ណាលេខ សេតតែយើងថានេះចង់ធ្វើខួប100ឆ្នាំ50ឆ្នាំ60ឆ្នាំចិត្តតែយើងថាទេបើណែតក្កណានុបទានហ្នឹងអត់ស្រេចយើងថាទេស្រេចនឹងយើងធ្វើត្រូវកាលណាយើងធ្វើត្រូវបុណ្យហ្នឹងឡើងបរិបូរណ៍ចប់សពគ្រប់យើងអ្នកធ្វើនេះក៏ស្រឡះចិត្តអ្នកដែលគ្នាចែកឋានទៅនោះក៏បានទទួលមគ្គផលអានិសង្សដែលសម្ដេចទ្រង់ឯកឧត្តមលោកទាវនេះបានធ្វើជូនចំពោះនេះ តែមុននឹងបញ្ចប់សូមលើកយកនៅកងការមហាកុសលឯណាដែលកើតឡើងពីធម្មទាននេះជូនទៅដល់ពពួកញាតិរបស់អស់លោកដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខនោះ សូមឲ្យបានអនុមោទនានៅចំណែកនៃបុណ្យនេះ មួយចំណែកទៀតសូមឲ្យបានសម្រេចដល់ពពួកទេវតាទាំងឡាយក្នុងលោក និងសព្វសត្វទាំងឡាយក្នុងលោកដែលជាអ្នកប្រាថ្នានៅបុណ្យក៏សូមឲ្យមកអនុមោទនាទទួលយកនៅកងការមហាកុសលដែលកើតឡើងពីសម្ដេចទ្រង់ឯកឧត្តមលោកជំទាវក្នុងថ្ងៃនេះបើបានអនុមោទនានៅបុណ្យនោះហើយសូមជួយបីបាច់ខំក្រងថែរក្សាការពារនៅអស់លោកជាអិសរាធិបតីសម័យនៃទានគ្រប់រូបឲ្យបានសម្បកបជួបប្រទះតែនឹងពុទ្ធមង្គលពរទាំងឡាយ4ប្រការ គឺអាយុ1វណ្ណៈសុខៈនិងពលៈសម្បត្តិទាំងឡាយ3ប្រការគឺមនុស្សទេវតាព្រះនិព្វានបើសម្ដេចលោកជំទាវឯកឧត្តមលោកជំទាវបត្រាបុត្រីអិសរាធិបតីសម័យនៃទានប្រាថ្នានៅពុទ្ធមង្គលពរណានោះឬក៏សម្បត្តិណាមួយនោះក៏សូមឲ្យបានសម្រេចកំបីគ្លៀងគ្លាតខ្លាចទៅជាបការៈដតីឡើយយ៉ាងធម្មទេសនំទេសសេសាមិរិទ្ធមវិសេសទេសនាដែលសម្ដែងដោយខ្ញុំបកណ្ណាអាត្មាភាពមានប្រមាណប៉ុណ្ណេះកសនមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសា